ដំណើរកម្សាន្តនៅគិរីរម្យមកដល់រៀងយប់ទីគេបងប្អូនអ្នកគ្នាចឹងអត់បានថតទេសភាពនេះទេអត់បានថតទេសភាពតាមផ្លូវទេមកដល់មកបើកវីដេអូនៅ resort តែម្ដងចេញដំណើរទៅកតបនិយាយផងពីហេពីមានអារម្មណ៍យ៉ាងណាដែរមានអារម្មណ៍មិនដែរបាត់ជឿអញណាវិញអត់បានបាក់ភ្លើងណាបាទឥឡូវនេះគាត់ជូនមកដល់បន្ទប់អីគាត់កង់3គាត់ជូនបងគ្រូបានបន្ទប់អីបានទឹកយកនេះបន្ទប់យើងមិនឃើញអីបាយគេយកមកបន្ទប់កន្លែងនេះមិនកន្លែងយើងណាអូជិះបាត់ភ្លើងហ្នឹងដាក់មកកតុបបាទនេះទស្សនភាពបន្ទប់យើងក៏ស្លាស្អាតមែនទេនេះជាប់ភ្នំជាប់ឈូសមានតុកញ៉ាំបាយមួយសុំមើលអូនេះឡុកអូតូបើកពីក្រៅអត់កើឡុកអូតូចាក់សោមួយសិននេះគ្នាទស្សនាបែបមានសាឡុងនេះបន្ទប់គេងមួយមានទាំងអស់មានបន្ទប់2នេះជួយនេះបើកភ្លើងណែនេះមានខែ2បន្ទប់1ខែ2សាឡុងនេះមានខែធំមួយទៀតស្អាតមែននេះគេតំបើកហើយខាងក្រៅនោះយើងអាចបោះតង់មកសមកធំទៀតតែបើទៅងុយទឹកតាដកអាវបាទខែនឹងប្រឡប់នឹងច្រើនតិចគិតច្រើនតិចចានេះអូនេះងុយទឹកផ្សេងជូអាចផ្សេងទៅដល់ភ្លាមអាចភ្លាមម្នាក់នេះទស្សនភាពជុំវិញនៅ resort យើងគេងស្អាតមែនតើនេះរំហើយឈ្មោះរំហើយទំធ្វើហើយដែរអ្នកគ្នាមើលបានឥឡូវយើងកំពុងដើរទៅអាងទឹកនោះមានអីគេកន្លែងគេក្លុកស្ទះហើយមានរេស្តូរ៉ង់មានអីក្នុងម៉ាសែលមានគីព្រីអាហារពេលព្រឹកទៀត buffet ណាឥឡូវយើងកំពុងដើរទៅអាងទឹកទាំងអស់គ្នាទឹកលេចទឹកលេងតែមកដល់យើងដាក់កំងបាយគេហើយយើងមកដល់ចូលមួយទឹកផ្លែហើយចាំយើងទៅញ៉ាំបាយវិញស្អាតមែនតើឈៀលនេះទឹកជាក់ស្រួលនៅលើគិរីរម្យនេះទឹកជាក់ស្រួលអ្នកនៅភ្នំពេញមិនអីមិនអង្សេនៅនោះមិនអង្សេនៅលើគិរីរម្យនេះទឹកជាក់ស្រួលនេះមានកន្លែងគេលក់ស្រាក្លុកស្រានៅលើនេះមានរេស្តូរ៉ង់គេញ៉ាំបាយមានម្ហូបកន្លងមានអីមានព្រីអាហារពេលព្រឹកទៀតហើយទឹកគេឈៀងហេឡូអេទឹកចឹងខ្ញុំនិយាយចង់មួយទឹកគេដែរទៅចាំទីទៀតជួបគ្នាទៀតបាទGood morning ញ៉ាគ្នាងើបហើយចាំពេលហាមើលទេសភាពខាងក្រោយក្នុងខ្ញុំមកអ្នកគ្នាចង់ដៃស្អាតមែនទេខ្ញុំអត់ទាន់លុបមកខ្ញុំមើលទេសភាពមុនគេស្អាតណាស់ខ្ញុំអត់ដឹងក្នុងកាមេរ៉ាមិនទេតែមើលតែក្រៅ
Yeah. Lấy tầm màu chụp mờ màu tầm màu phèm này này phèm chiên Bây good morning nè cái này để tiếp tục hiệp thật là đã tới 2 tắc chia ra này nè cái nàyอากาศเทียดเพื่อจะสัวพองไอ้เตสเพียบสะอาดเดียวจังเชียร์มันเต้นยืนแต่ให้ตั้งแต่ออกนี่นี่ช่วยรีสอร์ทรมหายก็มีแหล่งทอดลูกไม่ได้ได้แต่รีสอร์ทก็เหยียบจอมมันแสบตำนี้ตำบ้านคอยเลยร้านแฮปปี้ปักปรียืนให้ตักให้จำตึงตักปตุกวิ่งจะมาวิ่งยำเดี๋ยวมันเล่นตักซ้ำนี่หยุบร้านก็เป็นโดดเสียเด็ดบุชีมทอเราหยุบไหมเองตะเกียเชียร์ฟลอปฟรายแทบไปanh cái gà xe đấy tật hôm nay anh tu chứ nữa ta nhầm lột tập hay sao bye nhau kia phải sang bên đấy hai bề bờ bàn bài che mì che hình nhiệt phong thiệp ấy có những bài nào nhé miếng sao chắc là bộ miếng phải cô sẽ mong phải cô này được bàn tiêu chen điện tiêu thịt cũ Bạn là dân mà hồ cà phê em keo đó làm lại hồ bày hải để việc xa đấy chạy cho chạy xuống người kỳ đúng bia mình cái đai để nằm pin cái đai hộp ở đây nhưng bên đây không à mà là hiệp trong chùa mà tàu chi rục bầy liền trong chi là này tại là nằm cây bị em cây buồn hello
nhầm tối ê đã lang lời tị ê bật kênh lại ô wow lại ê anh xỉu ơi anh xỉu coi cả lao luôn nha đùng đâu bây giờ nó vỡ nó mặt đang ởอย่างcua thì vừa đang bia sụn chật trôi mà được rồi what the fuck thôi mà chi lương tim quay xỉu tôi còn biết ở đây tôi còn muốn xíu à còn pi trong kho của bạn nè quay mà cao hổ có lời nữa quạt lại rồi có biết tăng cho mai tụi mình chọc đáy rồi
lái tới cho sẽ đây là cho từ chơi mà
ចិត្តដល់កន្លែងទុកម៉ូតូគេវិញហើយអញ្ចឹងវីដេអូយើងក៏ដល់ទីបញ្ចប់ដែរខ្ញុំមិនបានថតបន្តទៀតទេអរគុណអ្នកគ្នាសម្រាប់ការទស្សនាតាំងពីដើមវីដេអូរហូតដល់ចប់កុំភ្លេចជួយ like ជួយ share និង like page subscribe YouTube អ្នកមួយផងតោះបាយបាយអ្នកគ្នាជួបគ្នានៅវីដេអូក្រោយ